បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel បងស៊ីណា KH ម្ដងទៀតបាទវីដេអូនេះខ្ញុំនឹងចូលមកឆ្លើយសំណួរជាបន្តបាទដែលបានសួរនៅក្នុង Channel YouTube របស់ខ្ញុំបាទអញ្ចឹងសម្រាប់សំណួរថ្ងៃនេះបាទខ្ញុំដកស្រង់សំណួរមួយបាទរបស់បងសមលបាទគាត់បានសួរថាខ្ញុំបានភ្លេច password របស់ page បាទតើខ្ញុំត្រូវធ្វើបែបណាបាទអញ្ចឹងមានន័យថាគាត់បានភ្លេច password របស់ page ប៉ុន្តែជាទូទៅគឺ page គឺមិនមាន password ទេបាទតើតើទៅនឹង password គឺជា password របស់ account Facebook ដែលជា admin ដែលយើងបានយកទៅបង្កើត page អញ្ចឹង password ហ្នឹងគឺជា password របស់ account Facebook ទេបាទអញ្ចឹងបងសមលបាទសូមបងកុំយល់ច្រឡំកន្លែងហ្នឹងណាបាទសម្រាប់ page គឺមិនដែលមាន password ទេ password គឺជា password របស់ account Facebook ដែលកាន់ page អញ្ចឹងប្រសិនបើយើងចង់ចូលទៅក្នុង page ត្រូវចូលទៅឆ្លងកាត់ទៅលើ account Facebook ដែលយើងបានបង្កើត page ហ្នឹងឬក៏ដែលយើងតែងថាជា admin ហ្នឹងអញ្ចឹងបើសិនជាបងការពារ account Facebook មួយហ្នឹងឬក៏ password មួយហ្នឹងឲ្យបានល្អកុំឲ្យវាបាត់បង់កុំឲ្យវាភ្លេចនោះបងនៅតែអាចចូលទៅប្រើប្រាស់ page បានធម្មតាទេបាទអញ្ចឹង page វាចេះមាន password ទេណាបាទហើយប្រសិនបើបងភ្លេច password គឺបងអាចចូលទៅទាញយក password ថ្មីបានណាមានន័យថាយើងអាចចូលទៅផ្លាស់ប្ដូរ password ថ្មីរបស់ account Facebook ហ្នឹងបាទអញ្ចឹងបើសិនជាយើងភ្លេច password បាទបងត្រូវចូលមកក្នុង channel YouTube មកបាទព្រោះខ្ញុំបានធ្វើវីដេអូបង្ហាញម្ដងហើយបាទតើតើទៅនឹងបើសិនជាយើងភ្លេច password តើលោកអ្នកកំពុងតែជួបបញ្ហាមាត់ធ្មេញមែនទេបញ្ហាដូចជាស្រីវធ្មេញឈាមចាញ់ក្លិនមាត់កំណកកំបោរធ្មេញលឿងនិងបញ្ហាមាត់ធ្មេញជាច្រើនទៀតមែនទេម្សៅដុសធ្មេញ H&M អាចជួយលោកអ្នកបានហើយជាពិសេសថែមទៀតនោះសូម្បីតែដំបៅពងបែកមាត់ក៏ម្សៅដុសធ្មេញ H&M អាចជួយព្យាបាលបានផងដែរបើលោកអ្នកចង់សាកល្បងប្រើឬចូលជាតំណាងចែកចាយជាមួយនឹងម្សៅដុសធ្មេញ H&M សូមទំនាក់ទំនងអញ្ចឹងខ្ញុំមានវីដេអូមួយហើយអញ្ចឹងបងអាចចូលមកមើលបានអញ្ចឹងយើងចូលមកក្នុង YouTube មកបាទបន្ទាប់មកបងចូលកន្លែង search នេះមកបាទបងវាយពាក្យថាបងស៊ីណា KH បាទបងវាយពាក្យបងស៊ីណា KH មកបាទបងស៊ីណាបន្ទាប់មកដក clear មួយ KH បាទបងវាយអញ្ចឹងមកបន្ទាប់មកបងចុច search បាទអញ្ចឹងវានឹងបង្ហាញយើងបែបនេះហើយឃើញទេបាទអញ្ចឹងបងចូលមកកន្លែង account នេះមកបាទនេះបងចូលមកកន្លែង account YouTube នឹងមកបាទបន្ទាប់មកបងចូលនៅក្នុងវីដេអូបាទបន្តមកទៀតបង scroll មកខាងក្រោមណាពេលដែលយើងចូលមកក្នុងវីដេអូចឹងហើយគឺមានវីដេអូជាច្រើនបាទយើងអាច scroll មកខាងក្រោមរកមើលវីដេអូមួយដែលខ្ញុំទើបនឹងបានផុសថ្មីនេះដែរទេបាទនេះគឺបងត្រូវចូលមកមើលនៅក្នុងវីដេអូមួយនេះណាបាទដែលខ្ញុំដាក់ថារបៀបទាញយក Facebook ដែលភ្លេច password មកប្រើវិញបាទអញ្ចឹងគឺបងអាចចូលមកមើលវីដេអូនឹងមកគឺបងនឹងដឹងអំពីវិធីសាស្ត្រដែលយើងអាចចូលទៅទាញយក password ថ្មីហើយបាទព្រោះនៅក្នុងវីដេអូនេះខ្ញុំបានលម្អិតទាក់ទងទៅនឹងការទាញយកឬក៏ការផ្លាស់ប្ដូរ password ដែលយើងបានភ្លេចហ្នឹងបាទអញ្ចឹងនៅពេលដែលយើងភ្លេច password ហើយក៏យើងអាចបង្កើតជា password ថ្មីដែរប៉ុន្តែលក្ខខណ្ឌនៅក្នុងការចូលទៅទាញយកហ្នឹងទី1បើសិនជាយើងបង្កើត Facebook ដោយប្រើលេខទូរស័ព្ទគឺយើងត្រូវតែមានលេខទូរស័ព្ទហ្នឹងនៅប្រើប្រាស់ជាប្រចាំថ្ងៃអញ្ចឹងនៅពេលដែលយើងចុចផ្លាស់ប្ដូរ password Facebook នឹងផ្ញើលេខកូដចំនួន6ខ្ទង់ឬក៏8ខ្ទង់ហ្នឹងចូលទៅក្នុងលេខទូរស័ព្ទរបស់យើងបាទអញ្ចឹងយើងចូលទៅយកលេខកូដហ្នឹងមកគឺយើងអាចបំពេញលេខកូដហ្នឹងហើយគឺគេអនុញ្ញាតឲ្យយើងបង្កើត password ថ្មីហើយបាទប៉ុន្តែបើសិនជាបងបង្កើត account Facebook ហ្នឹងដោយប្រើប្រាស់ Gmail គឺបងត្រូវតែមាន Gmail ហ្នឹងបាទអញ្ចឹងពេលដែលបងចុចចូលទៅធ្វើដូចអ្វីដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងហើយក្រុមហ៊ុន Facebook នឹងផ្ញើសារចំនួន6ឬក៏8ខ្ទង់ចូលទៅក្នុង Gmail របស់បងអញ្ចឹងបងអាចចូលទៅយកលេខកូដដែលគេផ្ញើមកនៅក្នុង Gmail បងយកមកបំពេញមកគឺ Facebook នឹងអនុញ្ញាតឲ្យបងបង្កើតជា password ថ្មីបានហើយបាទអញ្ចឹងគឺវាអត់មានពិបាកទេឲ្យតែសំខាន់គឺបងត្រូវមាន Gmail ឬក៏បងមានលេខទូរស័ព្ទដែលបងអាចប្រើបានរាល់ថ្ងៃហ្នឹងបាទប៉ុន្តែបើសិនជាឧទាហរណ៍ថាបើសិនភ្លេចអស់ហើយយើងភ្លេចទាំង Gmail ក៏យើងភ្លេចហើយលេខទូរស័ព្ទក៏យើងភ្លេចឬក៏យើងបាត់លេខទូរស័ព្ទទេអាហ្នឹងយើងអត់អាចចូលទៅផ្លាស់ប្ដូរឲ្យបានទេបាទព្រោះធម្មតានៅពេលដែលយើងផ្លាស់ប្ដូរអ្វីមួយឬយើងចូលទៅកែយើងចូលទៅធ្វើអ្វីមួយដែលពាក់ព័ន្ធទៅនឹង account Facebook របស់យើងហ្នឹងគឺយើងត្រូវតែមានលេខកូដពី Facebook ដែលគេផ្ញើមកឲ្យយើងបើសិនជាយើងមិនមានគឺយើងអាចធ្វើបានទេកន្លែងហ្នឹងណាបាទអញ្ចឹងសង្ឃឹមថាបងជាម្ចាស់សំណួរហ្នឹងបាទបងសមលគាត់នឹងបានឃើញវីដេអូមួយនេះបាទហើយគាត់ចូលទៅធ្វើតាមហ្នឹងមកបាទអញ្ចឹងខ្ញុំថយទៅវិញណាអញ្ចឹងលក្ខខណ្ឌនេះគឺវាខ្លីៗទេវាអត់មានអីច្រើនទេបាទអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមើលតាន់ហើយអាចចូលទៅធ្វើបានបាទហើយបើសិនជា
បងប្អូនមិនច្បាស់តាក់ទងទៅនឹងការផ្លាស់ប្ដូរហ្នឹងដូចតែខ្ញុំនិយាយមិញអញ្ចឹងចូលទៅមើលវីដេអូដែលខ្ញុំទៅនឹងផុសហ្នឹងព្រោះនៅក្នុងវីដេអូនេះខ្ញុំបានលម្អិតអស់ហើយបាទអញ្ចឹងខ្ញុំអត់បាច់ធ្វើម្ដងទៀតទេដោយសារតែខ្ញុំមិនមាន account Facebook អីមួយដើម្បីចូលទៅធ្វើបង្ហាញទៀតទេបាទអញ្ចឹងបងប្អូនអាចចូលទៅមើលទៅគឺនឹងយល់ហើយអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយបាទខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចធ្វើបានហើយនឹងយល់ទាំងអស់គ្នាហើយបើសិនជាមានចម្ងល់មានសំណួរបងប្អូនអាចសួរនៅខាងក្រោមវីដេអូនេះជាបន្តបន្ទាប់ទៀតបានបាទនៅរៀងរាល់ពេលទំនេរខ្ញុំនឹងចូលមកឆ្លើយជូនបាទហើយសម្រាប់បងប្អូនថ្មីដែលមិនទាន់បាន Subscribe នៅលើ Channel YouTube របស់ខ្ញុំបាទបងប្អូនជួយចុច Subscribe និងចុចលើរូបកណ្ដឹងបាទនឹងទទួលបានគន្លឹះចំណេះដឹងខ្លីៗថ្មីពីខ្ញុំជាបន្តទៀតហើយជាពិសេសបងប្អូនចូលទៅជួយ follow នៅលើ page របស់ខ្ញុំមួយទៅបាទព្រោះវីដេអូរបស់ខ្ញុំគឺខ្ញុំផុសទាំងនៅលើ page និងនៅលើ YouTube បាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តមើលនៅលើ page គឺបងប្អូនអាចចូលទៅមើលលើ page ក៏បានឬក៏បងប្អូនចូលចិត្តមើលនៅលើ YouTube បងប្អូនអាចចូលមកមើលនៅលើ YouTube បានបាទអញ្ចឹងគឺមានទាំងពីរ social media ហ្នឹងបាទហើយ page ឈ្មោះថាបងស៊ីណា page បងប្អូនវាយពាក្យថាបងស៊ីណា page ទៅនឹងឃើញហើយបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទយើងចាំជួបគ្នានៅវីដេអូរបស់ខ្ញុំក្រោយទៀតបាទអរគុណបាទជម្រាបលា